មន្ត្រីកងរាជអាវុធហត្ថាសាលាដំបងខេត្តព្រះសីហនុកាលពីរសៀលថ្ងៃទី21ខែតុលាម្សិលមិញបានសម្រេចឃុំខ្លួនបុរសស្ត្រីចំនួន7នាក់ជាបណ្ដោះអាសន្នពាក់ព័ន្ធទៅនឹងករណីប្រព្រឹត្តនិងជួញដូរគ្រឿងញៀនលោកឧត្តមសេនីយ៍ត្រីហេងបន្ទីមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុបានឲ្យដឹងថាជនសង្ស័យទាំងនោះត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនជាបន្តបន្ទាប់កាលពីថ្ងៃទី19ខែតុលាឆ្នាំ2015នៅចំណុចភូមិ1សង្កាត់លេខ2ក្រុងព្រះសីហនុលោកថាជនសង្ស័យទាំងនោះមានចន្លោះអាយុពី13ឆ្នាំដល់28ឆ្នាំនិងមានស្រីម្នាក់បើតាមលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុរូបនេះថាអំឡុងប្រតិបត្តិការនោះសមត្ថកិច្ចក៏បានធ្វើការរឹបអូវត្ថុតាងរួមមានម្សៅសថ្លាចំនួន7កញ្ចប់តូចថង់វេចខ្ចប់ចំនួន27តយោសម្រាប់ជក់ចំនួន5ទូរស័ព្ទដៃចំនួន4គ្រឿងម៉ូតូចំនួន2គ្រឿងនិងប្រាក់រៀលចំនួន31,500រៀលផងដែរ